រឿងទន្សាយឆ្លាតនិងខ្លាកោងកាចនៅក្នុងព្រៃធំមួយមានសត្វព្រៃជាច្រើនរស់នៅជាមួយគ្នាក្នុងចំណោមសត្វទាំងនោះមានសត្វខ្លាធំមួយក្បាលកាចសាហាវណាស់វាចូលចិត្តចាប់សត្វតូចៗធ្វើជាអាហារតាមចិត្តធ្វើឲ្យសត្វដទៃទៀតរស់នៅដោយមានភាពភ័យខ្លាចរាល់ថ្ងៃពេលខ្លាធំនោះដើរចេញទៅរកចំណីសត្វទាំងឡាយតែងតែនាំគ្នារត់ពួនយ៉ាងស្លន់ស្លោសត្វខ្លះរត់មិនទាន់ក៏ខ្លាចជាចំណីរបស់វាទៅព្រៃដែលធ្លាប់តែមានភាពសប្បាយរីករាយក៏ប្រែជាស្ងាត់ជ្រងំព្រោះតែការកោងកាចរបស់ខ្លាមួយនេះថ្ងៃមួយសត្វទាំងឡាយបាននាំគ្នាប្រជុំសម្ងាត់ដើម្បីរកវិធីដោះស្រាយបញ្ហានេះសត្វក្តាន់និយាយថាយើងមិនអាចទ្រាំរស់ទាំងបែបនេះទៀតទេខ្លាធំនោះកោងកាចពេកហើយសត្វស្វាក៏បន្ថែមថាមែនហើយពួកយើងត្រូវតែរកវិធីអ្វីមួយដើម្បីឲ្យវាឈប់ធ្វើបាបពួកយើងទៀតតែគ្មានសត្វណាហ៊ានចេញមុខតតាំងនឹងខ្លានោះសោះព្រោះតែវាខ្លាំងជាងគេទាំងអស់នៅក្នុងព្រៃនេះពេលនោះទន្សាយតូចមួយក្បាលដែលគេស្គាល់ថាជាសត្វដែលមានប្រាជ្ញាឆ្លាតវៃបាននិយាយឡើងខ្ញុំមានគំនិតមួយប្រហែលជាអាចជួយពួកយើងបានសត្វទាំងឡាយភ្ញាក់ផ្អើលហើយសួរព្រមគ្នាថាគំនិតអីទៅទន្សាយសើចរួចក៏និយាយថាខ្ញុំនឹងទៅនិយាយជាមួយខ្លាធំនោះដោយខ្លួនឯងប៉ុន្តែខ្ញុំត្រូវការឲ្យពួកឯងជួយធ្វើតាមអ្វីដែលខ្ញុំប្រាប់សត្វទាំងឡាយមានការព្រួយបារម្ភពីសុវត្ថិភាពរបស់ទន្សាយប៉ុន្តែដោយសារគ្មានវិធីផ្សេងក៏យល់ព្រមធ្វើតាមគំនិតរបស់ទន្សាយថ្ងៃបន្ទាប់ទន្សាយបានទៅជួបខ្លាធំនៅកន្លែងដែលវាតែងតែដេកសម្រាកខ្លាធំនោះឃើញទន្សាយដើរមករកក៏សើចហើយនិយាយថាទន្សាយតូចអើយថ្ងៃនេះឯងដើរមករកឲ្យអញស៊ីដល់កន្លែងតែម្ដងអីទន្សាយធ្វើមុខស្លូតបូតហើយនិយាយដោយគោរពថាបបិទ្ធលោកខ្លាធំខ្ញុំមកនេះមិនមែនដើម្បីជាចំណីលោកទេតែខ្ញុំមានរឿងសំខាន់មួយចង់ប្រាប់លោកខ្លាធំឆ្ងល់រួចក៏សួររឿងអីទៅឆាប់និយាយមកទន្សាយនិយាយថាគឺមានខ្លាមួយក្បាលទៀតទើបនឹងមកដល់ព្រៃយើងនេះវានិយាយថាវាខ្លាំងជាងគេទាំងអស់នៅក្នុងព្រៃនេះហើយវាថែមទាំងនិយាយអាក្រក់ពីលោកទៀតផងវាថាលោកខ្លាធំគ្មានកម្លាំងអីទេឮដូច្នេះខ្លាធំខឹងណាស់វាក៏ខំលន់ពេញព្រៃរួចនិយាយថាខ្លាណាហ៊ាននិយាយបែបនេះនៅឯណានាំអញទៅជួបវាភ្លាមទន្សាយឃើញខ្លាធ្លាក់ក្នុងអន្ទាក់របស់ខ្លួនហើយក៏លួចញញឹមក្នុងចិត្តរួចនិយាយថាបាទលោកវានៅត្រង់អណ្ដូងទឹកធំមួយនៅចុងព្រៃឯណោះសូមលោកខ្លាអញ្ជើញមកតាមខ្ញុំមកខ្លាធំក៏ដើរតាមទន្សាយទាំងកំហឹងពេលទៅដល់មាត់អណ្ដូងទន្សាយចង្អុលទៅក្នុងអណ្ដូងរួចនិយាយថានោះលោកខ្លាធំវានៅក្នុងនោះឯងខ្លាធំអើតមើលទៅក្នុងអណ្ដូងទឹកថ្លាឆ្វង់វាឃើញរូបខ្លាមួយក្បាលទៀតកំពុងសម្លឹងមើលវាពីក្នុងទឹកតាមពិតទៅវាជាស្រមោលរបស់វានឹងឯងប៉ុន្តែដោយសារកំហឹងបាំងភ្នែកខ្លាធំមិនបានគិតនោះទេខ្លាធំស្រែកទៅកាន់ស្រមោលក្នុងទឹកឯងនេះដែលថាអញមិនខ្លាំងស្រមោលនោះក៏ហាក់ដូចជាបើកមាត់ស្រែកតបមកវិញខ្លាធំកាន់តែខឹងវាគិតថាខ្លាក្នុងអណ្ដូងនោះកាន់តែឌឺដងដាក់វាដោយមិនបានគិតវែងឆ្ងាយខ្លាធំក៏លោតចូលទៅក្នុងអណ្ដូងភ្លាមដើម្បីទៅប្រយុទ្ធនឹងខ្លាដែលវាឃើញនោះខ្លាធំក៏ធ្លាក់ចូលក្នុងអណ្ដូងទឹកជ្រៅវាមិនចេះហែលទឹកទេហើយអណ្ដូងនោះក៏ជ្រៅពេកមិនអាចឡើងមកវិញបានដែរវាបានត្រឹមតែស្រែករកគេជួយប៉ុន្តែគ្មានអ្នកណាទៅជួយវាឡើយទន្សាយតូចឈរនៅមាត់អណ្ដូងរួចញញឹមវាបានប្រើប្រាស់ប្រាជ្ញារបស់វាដើម្បីកម្ចាត់ខ្លាកាចនោះបានសម្រេចសត្វព្រៃទាំងឡាយដែលលោកមើលពីចម្ងាយឃើញហេតុការណ៍ដូច្នេះក៏នាំគ្នាត្រេកអរយ៉ាងខ្លាំងពួកគេបានចេញពីកន្លែងលាក់ខ្លួនហើយនាំគ្នាមកអរគុណទន្សាយដែលបានជួយពួកគេឲ្យរួចផុតពីគ្រោះថ្នាក់ចាប់ពីពេលនោះមកព្រៃធំនោះក៏មានសុវត្ថិភាពឡើងវិញសត្វទាំងឡាយក៏រស់នៅដោយគ្មានភាពភ័យខ្លាចទៀតពួកគេទាំងអស់គ្នាក៏កាន់តែគោរពស្រឡាញ់ទន្សាយតូចដែលមានប្រាជ្ញានោះខ្លាំងឡើងរឿងទន្សាយតូចនិងខ្លាកោងកាចនេះបានបង្រៀនយើងថាប្រាជ្ញាសំខាន់ជាងកម្លាំងទន្សាយតូចអាចឈ្នះខ្លាធំបានមិនមែនដោយសារកម្លាំងនោះទេគឺដោយសារការប្រើប្រាស់ប្រាជ្ញានិងភាពឆ្លាតវៃពេលខ្លះការគិតគូរល្អិតល្អន់អាចដោះស្រាយបញ្ហាធំបានប្រសើរជាងការប្រើកម្លាំងបាយទៅទៀតកុំមើលងាយអ្នកដទៃដែលតូចជាងឬខ្សោយជាងភាពក្រអឺតក្រទមនិងកំហឹងអាចនាំឲ្យវិនាសរឿងទន្សាយឆ្លាតនិងខ្លាកោងកាចក៏បានចប់ត្រឹមនេះ